រដ្ឋអាមេរិកជំរុញឲ្យចិនកុំលូកលាន់កិច្ចការបោះឆ្នោតរបស់តៃវ៉ាន់មន្ត្រីជាន់ខ្ពស់ម្នាក់នៃរដ្ឋបាលលោកប្រធានាធិបតីអាមេរិកโจ ไบเดนបាននិយាយថាសហរដ្ឋអាមេរិកបានបញ្ជូនសារយ៉ាងច្បាស់ទៅកាន់ចិនថាទីក្រុងវ៉ាស៊ីនតោនប្រឆាំងទៅនឹងរាល់ការលូកលាន់ឬការព្យាយាមដាក់ឥទ្ធិពលពីភាគីខាងក្រៅមួយលើការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីនិងសភារបស់តៃវ៉ាន់តៃវ៉ាន់នឹងត្រូវរៀបចំការបោះឆ្នោតសកលរបស់ខ្លួននៅថ្ងៃសៅរ៍ទី13ខែមករាខាងមុខហើយការបោះឆ្នោតនេះទៀតសោតកើតមានឡើងចំពេលដែលភាពតានតឹងនៅក្នុងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនមានភាពធូរស្រាលបន្តិចបន្ទាប់ពីប្រធានាធិបតីโจ ไบเดนនិងប្រធានាធិបតីចិនលោកស៊ីជីនពីងបានព្រមព្រៀងស្ដារទំនាក់ទំនងយោធានឹងគ្នាឡើងវិញនៅក្នុងជំនួបមួយនៅឯរដ្ឋ California កាលពីខែវិច្ឆិកាឆ្នាំ2023ថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បាននិយាយថាទីក្រុងវ៉ាស៊ីនតោនមិនចូលនៅខាងភាគីណាមួយនៅក្នុងការបោះឆ្នោតរបស់តៃវ៉ាន់ទេហើយក៏មិនមានបេក្ខជនមេដឹកនាំតៃវ៉ាន់ជាទីពេញចិត្តនោះដែរសូមបញ្ជាក់ថាសហរដ្ឋអាមេរិកគឺជាអ្នកគាំទ្រអន្តរជាតិនិងជាអ្នកផ្គត់ផ្គង់អាវុធសំខាន់បំផុតសម្រាប់តៃវ៉ាន់បើទោះបីជាមិនមានទំនាក់ទំនងផ្លូវការជាមួយដែនកោះមួយនេះដែលត្រូវបានចាត់ទុកថាជាផ្នែកមួយនៃទឹកដីរបស់ខ្លួនក៏ដោយនេះបើតាមការផ្សាយរបស់ Reuters កាលពីថ្ងៃប្រហ័សគន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់ផលិតដោយវិសុខនិងទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំ Thank you.